បាទសួស្តីបងប្អូនអរគ្នាឥឡូវយើងលើកវីដេអូមួយទៀតស្ដីអំពីការប្រើប្រាស់ទឹកថ្នាំ Smart Clean ក្នុងការលាងសម្អាតម៉ាស៊ីន Samsung 11 គីឡូបាទឥឡូវយើងឃើញថាបន្ទាប់ពីយើងបានប្រើប្រាស់មកឃើញថាមានប្រសិទ្ធភាពខ្ពស់នៅក្នុងការលាងសម្អាតឥឡូវយើងជួបជាមួយគ្នាជាមួយនឹងវីដេអូនេះគឺថាយើងចុចប៊ូតុង Power បន្ទាប់មកទៀតចុចប៊ូតុង Eco Curb Clean យើងចុចផ្អាប់បន្តិចទៅបន្ទាប់មកវានឹង load ពាក្យថា 2H ដែលមានន័យថា2ម៉ោងបន្ទាប់យើងចុចប៊ូតុង Start ដើម្បីធ្វើការទម្លាក់ទឹកចូលក្នុងម៉ាស៊ីនយើងចាប់ផ្ដើមយកទឹកថ្នាំ Smart Clean ចាក់ចូលលើក្នុងធុងបោកតែម្ដងគឺចំណុះរបស់វា11គីឡូ12 13 14 15នេះគឺមានន័យថាយើងប្រើវាចំនួនកន្លះដបចាក់ចូលលើក្នុងហ្នឹងហើយបន្ទាប់រាប់គិតពីទឹកពេញទៅគឺយើងចាប់ផ្ដើមគិតជានាទីតែម្ដងគឺ1នាទីទៅ2នាទីម៉ាស៊ីនបងប្អូននឹងស្អាតដូចអ្វីដែលបានឃើញនៅក្នុងវីដេអូនេះយើងឃើញថាគ្រាន់តែម៉ាស៊ីនចាប់ផ្ដើមកន្លុកភ្លាមភាពកក្រិចកខ្វក់មេរោគហើយនឹងក្លិនស្អុយផ្អួរដែលបងប្អូនប្រើកន្លងមកគាត់ថាអត់បានលាងសម្អាតនោះក៏ចាប់ផ្ដើមលាងសម្អាតចេញមកខាងក្រៅយើងឃើញថាភាពកក្រិចកខ្វក់ខ្លាំងបន្តិចទៀតនេះបងប្អូននឹងឃើញបន្ទាប់ពីយើងបើកទឹកពេញហើយយើងចាប់ផ្ដើមកន្លុកណាម៉ាស៊ីនចាប់ផ្ដើមកន្លុកនោះយើងឃើញភាពត្រាភាពកក្រិចកខ្វក់ខ្លាំងអណ្ដែតនៅក្នុងម៉ាស៊ីនបងប្អូនអាចយកតម្រងដូងយកមកដងវាដើម្បីសម្អាតក៏បានឬក៏បើសិនជាបងប្អូនអត់សូវមានពេលទេអាចទុកឲ្យម៉ាស៊ីននឹងកន្លុករហូតកុំភ្លេចលាងសម្អាតជាមួយនឹងទឹករយៈពេល30នាទីក្នុងទឹកចំណុះទឹកដែលពេញតារាងម្ដងទៀតបន្ទាប់ពីសម្អាតរួចរាល់ហើយបាទសូមទំនាក់ទំនងតាមលេខទូរស័ព្ទ080 Smart Clean នឹងដល់ទីតាំងអស់លោកអ្នកដោះស្រាយបញ្ហារបស់បងប្អូនសូមអរគុណ